កាត់មកតប៉ែមានឈ្មោះអាសម្រែដើរលេងមកករឿងធ្វើបាត់តែចិត្តម៉ែព្រោះតែខ្ញុំចិត្តស្រឿងកាត់នៅលើដីស្រែលីជាមួយនឹងសង្គមខោខើឡើងដោះស្លែខ្ញុំតូចចិត្តជាមួយនឹងព្រំលិខិតចាមកត្រឡប់ត្រលិនក្បាលប្រែទៅជាក្តិតធ្វើឲ្យខ្ញុំវង្វេងនៅមិនស្គាល់មិនអស់ចិត្តហេតុអ្វីខ្ញុំកើតមកបកគងតែទៅភពងងឹតម៉ែចាំមកផ្ទះកូនម៉ែចាំខ្ញុំនីអាឡៃលវលពួកម៉ាក់3 4 5នាំគ្នាបង្ហុយផ្សែងដើម្បីឲ្យមានកម្លាំងរាល់យប់ទល់ភ្លឺរហូតដល់ម៉ោង5ចាំមិនភ្លេចខ្ញុំមិនដឹងធ្វើល្មិចខំប្រឹងណាស់ដែរតែនៅតែកក្រិចធ្វើចិត្តឲ្យសបាយតែទឹកភ្នែកជ្រេចជ្រែកតែខ្លួនបានសម្រេចគេមិនជឿគេថាល្បិចអ្នកខ្លះគេសើចគេថាខ្ញុំអាយុខើចវាមិនដែលម៉ែអ្នកណាខ្លាំងដល់មកលឹងឡើយគេថាខ្ញុំប៉ិនបោកខ្ញុំប៉ិនចាក់បដោយអ្នកមិនស្គាល់ជីវិតខ្ញុំមិនយល់អារម្មណ៍ខ្ញុំឡើយតែវាជារឿងធម្មតាសង្គមឆ្កែនឹងឆ្មាកាត់មកមានគ្រោះថ្នាក់យមរាជបានចាខ្ញុំក៏មិនចង់ដែរតែបិសាចអូក្បាលធ្វើឲ្យខ្ញុំឆ្លុបវង្វេងនឹងភពងងឹតតណ្ហាឋាននរកខ្ញុំមើលឃើញស្អាតណាស់ធ្វើឲ្យខ្ញុំមានអារម្មណ៍ចង់យកដៃទៅប៉ះកោដុតមិនចង់ស៊ីតែលិមក់ចង់ច្រាស់នៅក្មេងមិនដឹងខ្ញុំមិនព្រមស្ដាប់ចាស់ចាំឲ្យវាស្លាស់អានឹងហើយក្បាលរឹងឥឡូវនេះដឹងប្រឹងមិនក៏ឈប់ឈួតអញ្ចឹងមិនមិនខ្លាំងទៀតទៅដើម្បីឲ្យគេបានដឹងមិនអស់លាក់ហើយអីហាអាក្បាលលឹងខ្ញុំឈួតអញ្ចឹងខ្ញុំចេះខ្លួនឯងគេមើលពីចម្ងាយគេថាខ្ញុំសំដែងតែក្នុងចិត្តខ្ញុំគេមើលមិនឃើញជាក់ស្ដែងបើមិនទាន់ស្គាល់ច្បាស់មិននិយាយមិនខ្លាចកែងជ្រែងចោះបលឺហើយជ្រែងចោះខ្ញុំខ្លួនតែមួយមិនអាចគប់ចិត្តអ្នកទាំងអស់ខ្ញុំឥឡូវកាន់សិលមិនដូចពីមុនសោះគិតច្រើនខ្វល់ច្រើនមានរឿងមិនចេះចប់ពីធម្មតារេបើយើងនិយាយចេញពីអារម្មណ៍គេថាយើងឈួតបែបត្រូវតាមសំដំនៅពីមុខធ្វើល្អនៅពីក្រោយនិយាយតាមឡើងហំនៅពីមុខគេមិនហ៊ាននិយាយចំចំខ្លាចអីខ្ញុំនេះពិសាចអីកុំឲ្យទៅជ្រុលជ្រួសបើវែកពីសំដីខ្លាចទប់អារម្មណ៍មិនបានខ្ញុំនឹងត្រឡប់ទៅរកភាពដើមវិញមិនខានត្រូវតែចេះគិតកុំឲ្យដូចពីមុនខ្ញុំមិនចង់ស្ដាយក្រោយដោយសារម៉ែឈឺធ្ងន់រាល់ថ្ងៃដើម្បីកូនគ្មានអ្វីក្រៅពីបន់ស្រន់តន់ហន់កុំឲ្យមានទុកជាទំនុនអ្នកចង់គិតអ្វីក៏បានថាខ្ញុំឈួតក៏បានមើលខ្លួនឲ្យតែល្អកុំឲ្យខូចប្រានល្មមចេះគិតប្រយ័ត្នរលួយខួរក្បាលកំបិតចិត្តដងឯងជាក់ជាមិនខានកែខ្លួនកែខ្លួនខ្ញុំរៀងហើយពេលនេះសំកែខ្លួនសរសេរពាក្យឈឺចាប់ជាមួយនឹងពាក្យជួនបើមិនចង់ស្ដាប់ខ្ញុំក៏មិនចាប់អ្នកអង្រួនកែខ្លួនកែខ្លួនត្រូវតែហ៊ាននិយាយថាកែខ្លួន